ជម្រាបសួរអ្នកទាំងអស់គ្នាជួបខ្ញុំម្ដងទៀតហើយជាមួយនឹងឆានែលរៀនសុភាពឥឡូវយើងនិយាយអំពីផានដែរហើយនឹងវើកស្ប៉េសក្នុងអាដូប៊ីអ៊ីឡាស្ត្រេតទ័រអូខេឥឡូវយើងកុំឲ្យខាតពេលយើងចូលសាច់រឿងយើងយកបន្តយើងនិយាយចូលមកតាវើកស្ប៉េសវាមានកន្លែងធំ អាយ៉ាអញ្ចឹងយើងនិយាយអំពីទូនីតិរបស់ក្លែកណានេះខ្ញុម hai cái này chính chạm bạn hai chính chạm có lúa bật thay mấy chữ bạn đừng bao giờ chính chạm cái điện tờ cái điện như anh rửa bàn chè tờ hai anh đã stroke bàn anh sẽ chè tờ ok anh chưa bật thay hai anh bật thay stroke mấy tờ hai suy cái lúa này dùng mình sắm alright hai chương cái này tiếp còn là part fun ដែរនេះពាក់ព័ន្ធនឹងការធ្វើរូបភាពហ្នឹងវាមើលជាមួយគ្នាវាកាត់ជាវីតទ័រផ្សេងគ្នាឥឡូវមកថានេះវាកាត់ជាវីតទ័រផ្សេងគ្នាជាអប់ជីតផ្សេងគ្នាជាគ្លីកចឹងទៅវាមានអប់ជីតផ្សេងហើយយើងអាចគ្រប់វាចេញមកធ្វើយើងវាអប់ជីតផ្សេងចឹងវាចេះជាអប់ជីតផ្សេងគ្នា ហើយបន្តមកយើងនិយាយអំពីឡាញឡាញយើងមកជាមួយក្នុងប្រសាភហើយហើយពាក់ព័ន្ធនឹងប្រូពតីយើងមានត្រេមហ្វលនេះហើយមានហ្វីលយើងមានចិត្តនេះហើយបើយើងអត់ឆ្លៃទេយើងមានឥឡូវនេះបើឆ្លៃទៅយើងចេញកន្លែងនេះឲ្យយើងមានស្ត្រូកមានប្រូពតីចឹងទៅជាអត់មួយគ្លីកទៅហើយយើងអាចសង្កេតមើលបានអូខេហើយ យើងកំប្រាស់បានអូខេហើយបើយើងអត់ស្លីទេយើងមានចេះវាអាចថាបកាត់រូលគឺតែនេះវាចេញរូលឡាយើងខនត្រូលអូក៏បានបកាត់ចេះហើយបិទដល់ចេះឃើញទេបន្តទៅអានេះស៊ីមប៉លដែលយើងអាចចាក់ពណ៌នៅស៊ីមប៉លហ្នឹងបានថាយើងបាច់អូខេអានេះខ្ញុំបន្តខ្លះៗយើងរៀនពីគ្នាបន្តទៀតហើយទៅប៉ុណ្្នឹង touch ដែលយើងសិក្សាថេជាមួយគ្នានៅវិរិយកោទៀតពាក់ព័ន្ធនឹងរូលជាថារ៉ូវដែលយើងអាចទាញអាវានឹងមិនបាច់ពីដាច់ដាច់មិនខេបដាច់ហើយមូសអារ៉ាតិចដាច់មូអូខេហើយពាក់ព័ន្ធនឹង layer អូខេយើងមើល layer មួយហើយជាងជាវាកាន់ layer មួយទៀតមកហ្នឹងគេហៅថា layer ពាក់ព័ន្ធនឹង brush ដែលយើងអាចគូស คือในนี้อาจโปรบรัสรูเลอร์ให้ไปวางในชาร์เตอร์ได้วางในเวิร์กทัชยังก็ท่ายูมีนชาร์ในกูตัดเรียนให้ไปยังบัตรแต่กูตัดรอเลยนะโอเคกลายนั้นไปจากคือในกล่อง Windows เนี่ยคือเนี่ยเลเยอร์เนี่ยเกรเดียนต์เนี่ยคลอร์นี่บรัสอะไรทูมีสีเดียดมีนะพาฟันเดอร์ property, strobe, sweet, symbol, same foreign. Okay. Jung, with an honor, good mean the knock, I young actual and train foreign. See, they we mean to do the chicken of us of mean that dark net, multi color, burn lights, screen color, overlay, soft light, hard light, different exclusion. Jung, we mean chart that young actual. ແລະរៀនជាមួយគ្នាបន្ថែមហើយបន្ថែមទៀតហើយសង្ឃឹមថាបងប្អូនចូលចិត្តនឹងមេរៀនខ្ញុំហើយអាចជួយចំណេះដឹងហើយជួយ Subscribe ដើម្បីលើកទឹកចិត្តខ្ញុំជួយបង្កើតវីដេអូហើយខ្ញុំនឹងសិក្សាបន្តទៀតខ្ញុំនឹងបង្ហាញមេរៀនបន្ថែមហើយបន្ថែមទៀតឲ្យបងប្អូនឆាប់យល់ហើយឆាប់បានឆាប់ចេះតួបន្ថែមពីខ្ញុំបាទ អូខេអញ្ចឹងខ្ញុំសូមបញ្ចប់នៅថ្ងៃនេះហើយសង្ឃឹមថាជួបគ្នានៅពេលក្រោយអូខេបាយ
God bless you. Jumnia no meeting hoy. See you in the step.